អាយ៉ាទេពបុរកបង្ហើបចង់ខ្លាយជាកូនក្រមុំស្របពេលដែលងួនច័ន្ទទេវិតប្រកាសលក់ឡានបន្តបងប្អូនជាទីគោរពរាប់អានទេពបុរកហាក់បីដូចជាចង់រៀបការហើយក្រោយពេលដែលពួកគេបានសាងស្នេហាជាមួយនឹងគ្នាអរិយាពេលជាច្រើនឆ្នាំនិងជាពិសេសនោះការរស់នៅជាមួយនឹងពួកគេនៅពេលបច្ចុប្បន្នកំពុងតែខ្លាំងទៅធ្វើឲ្យแฟนៗជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងសកម្មភាព ដែលទេពបុរកនឹងបន្ទាប់ពីរួមរស់ស្នេហាជាមួយនឹងលោកងួនច័ន្ទដេវីតក៏យូរហើយដែរការស្គាល់ចិត្តថ្លើមគ្នានឹងក៏យូរហើយដែរឥឡូវនេះទេពបុរកនឹងក៏ចង់ខ្លាយទៅជាកូនក្រមុំនៅក្នុងពេលឆាប់ៗនេះផងដែរហើយមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យម្នាក់ៗបង្កមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងមិនត្រឹមតែប៉ុណ្្នឹងទេក៏មានការលើកឡើងផ្សេងៗគ្នាថាអាយ៉ាពួកគេអាចនឹងមានដំណឹងល្អនៅពេលឆាប់ៗនេះ ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ មួយរយៈចុងក្រោយទង្វើស្និទ្ធស្នាលរបស់ពួកគេទាំងពីរប្រៀបបានដូចជាប្តីប្រពន្ធដែលរស់នៅក្នុងរង្វង់គ្រួសារតែមួយឯងចឹងព្រោះថានៅកពេលកន្លងទៅពួកគេទាំងពីរនាក់ធ្លាប់ធ្លុយមាត់ហៅគ្នាថាជាប្តីប្រពន្ធយ៉ាងផ្អែមល្ហែមត្រជាក់ចិត្តបំផុតទោះបីនៅពេលកន្លងទៅនេះទេបុប្រឹកនិងលោកមុនច័ន្ទនិវិតបានបង្ហាញភាពរ៉ូមែនទិកនិងដូចជាប្តីប្រពន្ធក៏ពិតមែនប៉ុន្តែមហាជនអ្នកគ្រប់គ្រងជាច្រើននៅតែទន្
cho rong ca tam propay ni yang an te sa lo lai strap tae nơ sok song srei sa te bo prơ ko ban bong hop arom to khluon tha nieng chong khlai te chue kon kromom ma cha bot vi rak nei ri rup ni ku ban sliet samliep bompea chot kon kromom hai bong ho sa riep rop na lơ ka tompo facebook robos khluon tha pe kla mien arom tha chong khlai chue kon kromom nung ke dae ta na ta ở lâu phơ xa xua chỗ đây đần đần mớ ca bằng hoa xa bẹp này đè hạ bây đôi chứa ca quốc chuồn khăn nạp luôn ở phê tâm mạch này lục nguồn chẳng để viên tớp tay ba bảo ca lụa làn tùm nơi bảo bọc luôn đồng lại đọc rằng phì mơn ở lá đại ca nô hỏi bạn vừa ở mà hai chút đã ca xong sai thà ta nguồn chẳng để viết ai nâng lụa làn chỗ đây đần đần tế bộ bớt đại chứa cụ xa rư giảng nè vì bố thay nợ phê bà cho bọn cài bảo cà luôn đi cao phê đè cả nhà tế bộ bực. Bà bảo cà chỉ xa thế là nạ thả. Luôn bất chỉ chọn khai chỉ còn cổ mông đó chạp chạp nì men. Đối chứ nó bố rộng miên đi miên phần nắng. Đảm bây từ tu bà nợ bố rộng miên thamay thamay bọn thêm tiết xôn subscribe đừng lại.